សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីជាមួយនឹងការសម្រាយរឿងរបស់ Admin ថ្ងៃនេះ Admin មានរឿងមួយលើកមកនិយាយប្រាប់អ្នកទាំងអស់គ្នាដោយរឿងមួយនេះតាក់ទងជាមួយនឹងក្មេងស្រីម្នាក់គាត់ពិតជាចូលចិត្តមើលរឿងរន្ធត់ខ្លាំងមែនទែនក្រោយមកគាត់ក៏បានមើលឃើញខ្មោចដោយចៃដន្យតើអ្នកទាំងអស់គ្នាបើចង់ដឹងថាសាច់រឿងនឹងទៅជាយ៉ាងណាជាបន្តទៀតសូមមកតាមដានជាមួយ Admin ទាំងអស់គ្នាផ្ដើមនៃសាច់រឿងដំបូងគឺគេបានបង្ហាញអំពីក្មេងស្រីម្នាក់ដែលនាងមានឈ្មោះថាមីកូនៅពេលនេះយប់ជ្រៅហើយក៏ប៉ុន្តែមីកូនាងគេអត់លក់សោះខណៈពេលនោះនាងមានអារម្មណ៍ដូចជាមានអ្វីម្យ៉ាងនៅក្នុងភួយរបស់នាងមិនបង្អង់យូរមីកូបានមើលក្នុងភួយរបស់នាងភ្លាមរំពេចនោះធ្វើឲ្យនាងភ្ញាក់យ៉ាងខ្លាំងឃើញខ្មោចនៅក្នុងភួយរបស់នាងដោយវាស្ថិតនៅចុងជើងលើគ្រែរបស់នាងហើយប្រាំទាំងសម្លឹងមើលនាងមិនដាក់ភ្នែកទៀតផងប៉ុន្តែមីកូគេអត់ស្រែកឡើយដោយគេព្យាយាមធ្វើជាធម្មតារួចក៏យកភួយនឹងយកមកក្របមកធ្វើដូចជាមិនឃើញអ្វីទាំងអស់នេះបើសិនបើ Admin វិញAdmin រត់បាត់ហើយលុះដល់ព្រឹកបន្ទាប់មីកូបានវែកមើលភួយរបស់នាងសាជាថ្មីក៏ប៉ុន្តែពេលនេះវាអត់មានអ្វីទាំងអស់ដោយនាងនឹងបានគិតដោយខ្លួនឯងថាប្រហែលជានាងចូលចិត្តមើលរឿងរន្ធត់ច្រើនពេកហើយមើលទៅបានជាអាសាឃើញខ្មោចបែបនេះពីព្រោះការប្រយុទ្ធមុននោះនៅពេលដែលនាងរងចាំឡានក្រុងនាងអបសុកខ្លាំងក៏បានថតរូប selfie របស់នាងនឹងផ្ញើទៅកាន់ហាណាដែលជាមិត្តភក្តិរបស់ខ្លួនដែលរូបភាពដែលនាងផ្ញើទៅវាបានคล้ายទៅជារូបរន្ធត់ភ្លាមដោយសារតែភ្ញាក់បូកជាមួយនឹងអារម្មណ៍ភ័យខ្លាចនាងបានបោះទូរស័ព្ទនោះទៅនឹងដីមួយសន្ទុះក្រោយមកមីកូនាងបានប្រមូលអារម្មណ៍របស់នាងឡើងវិញរួចក៏ប្រមូលភាពក្លាហានរបស់នាងទាំងអស់ហ្នឹងមកមើលទូរស័ព្ទម្ដងទៀតក៏ប៉ុន្តែទូរស័ព្ទមួយនោះវាប្រែទៅជាធម្មតាមីកូនាងគិតថាប្រហែលជានាងនឹងស្វាំងភ្នែកហើយយ៉ាងមើលទៅប៉ុន្តែវាមិនដូចអ្វីដែលនាងគិតឡើយប៉ុន្មាននាទីក្រោយមកនាងក៏បានឃើញខ្មោចដ៏ធំនិងគួរឲ្យខ្លាចខ្លាំងលេចឡើងនៅពីមុខរបស់នាងហើយសួរនាងទៀតថាតើនាងនឹងមើលឃើញគាត់ដែរឬក៏អត់ពេលនេះមីកូភ័យខ្លាំងជើងនឹងដៃរបស់គាត់ឡើងញ័រក៏ប៉ុន្តែនាងគ្មានជំរឿននោះឡើយគាត់ធ្វើពុតជាមើលមិនឃើញខ្មោចមួយនោះបន្តិចក្រោយមកខ្មោចមួយនោះក៏បានរលែកបានពេលនេះមីកូដឹងហើយថាអ្វីដែលនាងបានឃើញមុននេះមិនមែនជាការភ័ន្តច្រឡំរបស់នាងនោះទេនៅពេលដែលនាងបានត្រឡប់មកដល់ផ្ទះរបស់នាងវិញនាងឃើញថាម្ដាយនិងប្អូនប្រុសរបស់នាងក៏នៅទីនោះដែរដូច្នេះហើយនាងបានសម្រេចចិត្តថាដុសធ្មេញឬក៏ចូលគេងតែម្ដងទៅក៏ប៉ុន្តែអំឡុងពេលដែលនាងដុសធ្មេញនោះនាងបានឃើញទៀតហើយគឺឃើញកញ្ចក់ដែលនៅខាងមុខរបស់នាងមានស្នាមបាត់ដែរយ៉ាងធំនាងគិតថាប្រសិនបើនាងធ្វើមិនចាប់អារម្មណ៍វាប្រកាសជាបាត់ទៅដោយខ្លួនឯងក៏ប៉ុន្តែពេលនេះវាបានលេចឡើងនៅខាងក្រោយខ្នងរបស់នាងម្ដងមីកូគេភ្ញាក់ផ្អើលម្ដងទៀតហើយពេលនេះគេគូគិតថាតើគេត្រូវធ្វើយ៉ាងណាជាបន្តទៀតបន្តិចក្រោយមកគេគិតថានឹងធ្វើពុតជាមិនឃើញម្ដងទៀតលើកនេះខ្មោចមិនបានទៅណាឡើយគេបានឈរចិត្តនាងអស់រយៈពេលជាងកន្លះម៉ោងមីកូនាងខំប្រឹងធ្វើសកម្មភាពធម្មតាខ្លាំងតែនៅក្នុងខួរក្បាលរបស់នាងកំពុងតែខ្លាចយ៉ាងខ្លាំងនៅក្នុងយប់នោះផងដែរមីកូបានយកអំបិលដាក់នៅក្នុងបន្ទោរបស់នាងពីព្រោះតែនាងនឹងបានលើថាអំបិលអាចជួយបណ្ដេញខ្មោចចង្រៃបាននៅថ្ងៃបន្ទាប់មីកូបានរៀបចំទៅរៀនជាធម្មតាក៏ប៉ុន្តែមុខរបស់នាងរៀងស្លក់បន្តិចហើយពីព្រោះតែយប់មិញនេះគឺនាងអត់បានគេងឡើយនៅក្នុងសាលាមីកូមានមិត្តភក្តិជិតស្និទ្ធម្នាក់ដែលមានឈ្មោះថាហាណាដែលជាធម្មតាហាណានាងខូចខ្លាំងនាងតែងតែលេងច្រានមីកូពីខាងក្រោយរួចបន្លាចមីកូអីអញ្ចឹងទៅក៏ប៉ុន្តែលើកនេះវាខុសសាលានៅពេលដែលគេបន្លាចមីកូហាក់បីដូចជាមានអារម្មណ៍មួម៉ៅបន្តិចអ្វីដែលចម្លែកនោះនាងបានឃើញខ្មោចម្ដងទៀតហើយរួចកោបភ្នែករបស់នាងជាប់ត្រឹងសម្លឹងមើលមិត្តភក្តិរបស់ខ្លួនតែមិត្តភក្តិរបស់គេអត់បានដឹងឡើយថាមីកូកំពុងតែឃើញខ្មោចបែរទៅជាស៊ូមីកូវិញថាតើគេនឹងមានអ្វីចម្លែកមែនបានជាសម្លឹងមើលគេដល់ថ្នាក់ហ្នឹងប៉ុន្តែមីកូគេអត់មកទេនៅពេលដែលខ្មោចបានចាក់ចេញទៅបានពួកគេទាំងអស់គ្នាក៏ចាប់ផ្ដើមចូលរៀនដោយពេលនេះមីកូដឹងកាន់តែច្បាស់ថាគេនឹងបានឃើញខ្មោចបន្ទាប់មកខ្មោចមួយនោះក៏បានចេញមកម្ដងទៀតតែវាមកលើកនេះគឺនៅពីលើហាណាយកតែម្ដងដោយមើលទៅហាណានាងហាក់បីដូចជាធម្មតាខណៈពេលនោះមីកូក៏បានរឹកលេដើម្បីរុញតុកចេញហើយក៏បានអស់ហាណាទៅកាន់កីឡានដ្ឋានខណៈពេលដែលពួកគេទាំងពីរទៅដល់កីឡានដ្ឋានហាណាក៏ចាប់ផ្ដើមយកឧបករណ៍សម្រាប់ស្ដាប់ចង្វាក់បេះដូងនឹងមកលេងអំឡុងពេលនោះមីកូបានកលេចឃើញអាកុលដែលនៅលើតុរួចក៏បានរឹកលេះបាញ់វាទៅលើខ្លួនហាណាដើម្បីសម្រាប់មេរោគអីអញ្ចឹងទៅប៉ុន្តែទោះបីជាមីកូប្រើទឹកអាកុលអស់ច្រើនប៉ុណ្ណាក៏ដោយមើលទៅខ្មោចដែលនៅលើខ្លួនរបស់ហាណាដូចជាមានប្រតិកម្មអ្វីសោះរួចហាណាគេបានយកប្រដាប់ពោះចង្វាក់បេះដូងនឹងចង់ស្ដាប់បេះដូងរបស់មីកូអំឡុងពេលដែលនាងបានដើរទៅជិតមីកូដៃខ្មោចទាំងអស់នោះក៏ចង់ប៉ះមីកូដូចគ្នាជាសំណាងល្អដែលកីលានុវិទ្យាការដ៏ស្រស់ស្អាតបានចេញមកដល់តន់រួចខ្មោចមួយនោះក៏បានបដូរទិសដៅចេញពីហាណាភ្លាមក្រោយមកមីកូអាចសន្និដ្ឋានដឹងថាខ្មោចមួយនោះគឺជាខ្មោចតណ្ហាដែលចូលចិត្តតាមតែមនុស្សស្អាតតែប៉ុណ្ណោះនៅពេលនេះទោះបីជាហាណាមានសុវត្ថិភាពក៏ដោយក៏ប៉ុន្តែវាមិនប្រកាសថាថ្ងៃក្រោយនឹងខ្មោចមួយនោះនឹងមិនមកតាមហាណាទេឡើយបន្ទាប់ពីមីកូបានចេញពីរៀននាងក៏បានទៅហាងកាហ្វេមួយអំឡុងពេលនោះនាងក៏បានឃើញខ្មោចស្រីដែលកំពុងតែសារភាពស្នេហ៍ទៅកាន់បរិសម្នាក់តែបរិសម្នាក់នោះគេអត់ដឹងឡើយខណៈពេលនោះខ្មោចក៏បានងាកមកភ្លាមសម្លឹងចំមុខរបស់មីកូប្រហែលជាខ្មោចនោះគិតថាមីកូក៏ចូលចិត្តបរិសម្នាក់នោះដូចគ្នាដែរក្រោយមកខ្មោចមួយនោះក៏បានសម្ដៅមករឹកមីកូឃើញបែបនេះហើយមីកូបានលើកទូរស័ព្ទរបស់ខ្លួននឹងទៅមើលកីឡាបោកចំបាប់វិញម្ដងដោយសរសើរថាអ្នកដែលនៅក្នុងទូរស័ព្ទនោះពិតជាស្អាតដល់ហើយខ្មោចឃើញបែបនេះគេក៏បានគិតថា
មីកូប្រហែលជាមិនពេញចិត្តបរិះដែលនាងពេញចិត្តនោះឡើយនឹងបានដើរត្រឡប់ទៅវិញធ្វើឲ្យមីកូនាងមានអារម្មណ៍ធូរស្បើយមែនទែនរួចក៏បានកលេចមើលឃើញហាណាមកដល់នាងក៏បានស្ទុះទៅរកហាណាភ្លាមដោយបំរុងនឹងចាកចេញពីទីនោះក៏ប៉ុន្តែត្រូវបានបរិះម្នាក់ដែលខ្មោចស្រឡាញ់ហៅនាងពីខាងក្រោយដែលគិតថាមិញនេះមីកូបានមើលនាងប្រហែលជានឹងចាប់អារម្មណ៍ជាមួយនឹងគេហើយប៉ុន្តែមីកូធ្វើមិនខ្វល់ជាមួយនឹងគេខណៈពេលនោះមិត្តស្រីរបស់គេក៏បានចូលមកដល់អ្វីដែលគួរឲ្យខ្លាចនៅខាងក្រោយខ្នងមិត្តស្រីរបស់នាងសិតតែខ្មោចដែលខ្មោចនេះគឺជាអ្នកគាំទ្ររបស់នាងទាំងអស់នៅពេលដែលបានឃើញបែបនេះហើយមីកូនាងអស់អារម្មណ៍ក្នុងការញ៉ាំអីបដ យរួចនាងក៏បានសម្រេចចិត្តត្រឡប់មកផ្ទះវិញដើម្បីមើលការប្រកួតបាល់ខណៈពេលដែលកំពុងតែមើលប្អូនប្រុសរបស់នាងក៏បានសួរមកកាន់នាងពីព្រោះតែឃើញនាងហាក់បីដូចជាមានអ្នកណាម្នាក់រំខានអញ្ចឹងក្រោយមកប្អូនប្រុសរបស់នាងក៏សម្រេចចិត្តនៅក្នុងការតាមដាននាងចំណែកឯនីកូវិញនាងក៏ចង់ដឹងដែរថាហេតុអ្វីបានជានាងមើលឃើញខ្មោចបែបនេះបន្ទាប់មកមីកូក៏បានទៅដល់បណ្ណាល័យនិងស្វែងរកសភៅជំនឿអរូបីយ៉ាងច្រើននៅថ្ងៃបន្ទាប់មីកូនាងមិនបានឃើញខ្មោចនៅក្នុងបន្ទប់របស់នាងទេឡើយរួចនាងក៏អាចមកតាមបង្អួចប៉ុន្តែនាងនៅតែមើលឃើញខ្មោចដដែលរួចនាងក៏បានចុះមកខាងក្រោមដើម្បីទទួលទានអាហារប៉ុន្តែវាធ្វើឲ្យនាងស្រឡាំងកាំងខ្លាំងមែនទែនដោយសារតែនាងនឹងឃើញខ្មោចយ៉ាងធំមួយគ្របដណ្ដប់ទៅលើសមាជិកនៅក្នុងគ្រួសាររបស់នាងនៅពេលនោះផងដែរមីកូហាក់បីដូចជាដឹងថាខ្មោចមួយនេះធ្លាប់ជាសមាជិកនៅក្នុងក្រុមគ្រួសាររបស់នាងរួចនាងក៏បានបើកទូទឹកកកដើម្បីយកការ៉េមួយមកដាក់ខាងមុខរូបឪពុករបស់នាងដែលពេលនេះយើងដឹងថាឪពុករបស់មីកូបានស្លាប់អស់រយៈពេលយ៉ាងយូរណាស់មកហើយដោយគាត់អត់ដឹងឡើយថាកូនស្រីរបស់គាត់មានសមត្ថភាពនៅក្នុងការមើលឃើញខ្មោចថ្ងៃនោះផងដែរនៅពេលដែលមីកូបានទៅដល់សាលាមិត្តរបស់នាងដែលមានឈ្មោះថាយូរ៉ាបានបបួលនាងទៅបន្ទប់ដាក់សម្ភារៈនៅពេលដែលនាងបានចូលទៅដល់ដំបងដូចជាធម្មតាទេក៏ប៉ុន្តែបន្តិចក្រោយមកនាងក៏បានឃើញខ្មោចពីរក្បាលចេញពីកន្ត្រកដែលស្ថិតនៅខាងក្រោយនាងទើបនាងដឹងថាការពិតទៅយូរ៉ាបានតាមដាននាងប្រហែលថ្ងៃហើយដោយគេដឹងថាមីកូអាចមើលឃើញខ្មោចបានក្រោយមកយូរ៉ាក៏បានយកគម្របដបដែលនាងរៀមទុកបោះទៅលើឥដ្ឋដើម្បីឲ្យខ្មោចនឹងចេញមកដែលក្នុងបំណងរបស់នាងគឺចង់ឲ្យមីកូសារភាពថាមីកូនឹងបានឃើញខ្មោចប៉ុន្តែមីកូគេបាននិយាយថាគេពិតជាបានឃើញខ្មោចប៉ុន្មានរួចយូរ៉ាបាននិយាយបន្តទៀតកុំឲ្យមីកូនឹងលាក់បាំងអីពីព្រោះតែគេនឹងក៏អាចមើលឃើញខ្មោចដូចជាមីកូបានដែរតែអ្វីដែលយូរ៉ាមិនដឹងនោះគឺនៅខាងក្រោយខ្នងរបស់គេមានខ្មោចដ៏ធំមួយនោះវាមានន័យថាយូរ៉ាអាចមើលតែឃើញខ្មោចតូចៗតែប៉ុណ្ណោះនាងមិនអាចមើលឃើញខ្មោចធំបានឡើយអ្វីដែលសំខាន់ណាស់ខ្មោចដ៏ធំមួយនោះចាប់ផ្ដើមចូលមកជិតយូរ៉ាម្ដងបន្តិចឯងមីកូនាងមិនអាចធ្វើអ្វីបានឡើយរួចក៏ចាប់ផ្ដើមហក់ទៅកន្ទ្រប់យូរ៉ាពីខាងក្រោយដោយផ្អឹបទៅនឹងឥដ្ឋពីព្រោះតែនាងគិតថាមានតែធ្វើបែបនេះទេទើបធ្វើឲ្យយូរ៉ានឹងឈប់និយាយបានបន្តិចក្រោយមកយូរ៉ានាងក៏បានស្ងាត់មាត់ទៅបន្ទាប់ពីយូរ៉ាបានដឹងខ្លួនមីកូក៏សម្រេចចិត្តប្រាប់ទៅកាន់យូរ៉ាអំពីមូលហេតុដែលនាងនឹងមិនអាចនិយាយថាមើលឃើញខ្មោចបានរួចនាងក៏បានដើរចាកចេញទៅដែលពេលនេះនៅក្នុងខួរក្បាលរបស់យូរ៉ាបែរជាគិតថាមីកូនឹងកំពុងតែគំរាមទៅកាន់នាងទៅវិញលុះដល់ពេលយប់មីកូត្រឡប់ទៅផ្ទះវិញនាងក៏បានឃើញខ្មោចអង្គុយនៅកាំជណ្ដើររំពេចនោះនាងដកដង្ហើមវែងៗសម្រួលអារម្មណ៍ដើម្បីដើរទៅខាងមុខក៏ប៉ុន្តែខ្មោចមួយនោះក៏បានចាប់ដៃនាងជាប់ដែលធ្វើឲ្យនាងនឹងរន្ធត់យ៉ាងខ្លាំងក៏ប៉ុន្តែនាងបានសម្លឹងទៅមើលខ្មោចមួយនោះទើបនាងដឹងថាការពិតទៅគាត់មិនមែនជាខ្មោចទេគាត់គឺជាមនុស្សចាស់ជរាដែលវង្វេងផ្លូវលើបែបនេះនាងក៏សម្រេចចិត្តថាជូនគាត់ត្រឡប់មកផ្ទះវិញនៅពេលដែលទៅដល់មុខផ្ទះកូនប្រសាររបស់គាត់ក៏តាមរកគាត់មកដល់ទីនេះផងដែរដោយនាងបាននិយាយទៅកាន់មីកូថាម្ដាយរបស់នាងចាប់តាំងពីឪពុករបស់នាងបានស្លាប់ទៅគាត់បានវង្វេងស្មារតីនិងអរគុណទៅកាន់មីកូខ្លាំងណាស់ដែលបានជូនលោកយាយត្រឡប់មកផ្ទះវិញរួចស្ត្រីម្នាក់នោះក៏បានចូលទៅខាងក្នុងដើម្បីយករបស់ម្យ៉ាងមកអរគុណមីកូរំពេចនោះក៏មានខ្មោចមួយផុសនៅជិតមីកូដោយនិយាយអំពីសំណុំលេខអ្វីទេស្ដាប់ទៅមិនយល់សោះមីកូនាងមានអារម្មណ៍ភ័យខ្លាំងណាស់ដែលខ្មោចនោះនៅតែបន្តខ្សឹបដាក់ទៅជានាងកាន់តែចិត្តឡើងដែលធ្វើឲ្យនាងនឹងសឹងតែរត់ចេញពីទីនោះក៏ប៉ុន្តែត្រូវបានលោកយាយចាប់ដៃជួបហើយបន្តសម្លឹងទៅមើលទូរស័ព្ទដៃរបស់មីកូរីឯខ្មោចមួយនោះវិញនៅតែបន្តនិយាយលេខដដែលពេលនេះមីកូដឹងអំពីបំណងរបស់ខ្មោចហើយនាងក៏បានយកទូរស័ព្ទដៃរបស់នាងនឹងចុចតាមលេខអ្វីដែលខ្មោចបាននិយាយរួចក៏បង្ហាញលេខទាំងអស់នោះទៅឲ្យលោកយាយបន្ទាប់មកលោកយាយក៏បានដើរចូលទៅក្នុងផ្ទះដោយប្រើលេខដែលស្ថិតនៅក្នុងទូរស័ព្ទដៃរបស់មីកូបាញ់មិញនេះដើម្បីបើកទូដៃសម្ងាត់ហើយអ្វីដែលគាត់បានឃើញនោះគឺជាក្រាស់សិតសក់មួយដែលប្តីរបស់គាត់បានបន្សល់ទុកឲ្យក្រោយមកគាត់ក៏បានយកក្រាស់នោះមកបួងសក់របស់គាត់ឡើងហើយនៅពេលនោះដែរលោកយាយចំណាស់គាត់លែងមកវិញទៀតហើយនឹងបន្តដើរចេញទៅខាងក្រៅអ្វីដែលធ្វើឲ្យមីកូរំភើបគឺខ្មោចមួយនោះបានអោនមកអរគុណនាងរួចហើយក៏បានចាកចេញទៅលុះថ្ងៃបន្ទាប់ហាណាបានទៅនិយាយជាមួយនឹងឆ្កែជាធម្មតាឆ្កែមួយនោះមានចរិតស្លូតបូតខ្លាំងណាស់ប៉ុន្តែនៅថ្ងៃនេះវាដូចមិនអញ្ចឹងទេវាបានស្រែកខ្លាំងទៅកាន់ហាណាដែលធ្វើឲ្យហាណានាងឆ្ងល់យ៉ាងខ្លាំងក្រោយពេលដែលហាណាបានចាកចេញទៅទើបយើងដឹងថានៅក្នុងផ្នែករបស់ឆ្កែគឺបានលេចឡើងនៃអាពណ៌ខ្មៅនៅចិត្តហាណាហើយអាពណ៌ខ្មៅមួយនោះវាបានប្រែក្លាយទៅជាខ្មោចយ៉ាងធំដើរតាមខ្លួនហាណាជាប់រហូតក៏ប៉ុន្តែវាមិនអាចចូលទៅចិត្តហាណាបានឡើយដោយសារតែហាណានាងមានថាមពលជីវិតខ្លាំងក្លាដោយអ្នកដែលដឹងអំពីកម្លាំងជីវិតខ្លាំងក្លារបស់ហាណាគឺជាគ្រូទាយម្នាក់ដែលមានឈ្មោះថាមេតស៊ូនៅពេលដែលហាណាបានទៅជួបគាត់បាននិយាយទៅប្រាប់នាងថាពេលនេះនាងកំពុងតែមានការ
ការចាប់អារម្មណ៍ពីអ្នកដទៃឯងលើបែបនេះភ្លាមហាណាគេសប្បាយចិត្តយ៉ាងខ្លាំងក្រោយមកក៏គ្រូទេក៏បាននិយាយបន្តទៀតថាអ្នកដែលចាប់អារម្មណ៍នាងគឺជាពពួកខ្មោចបិសាចពីព្រោះតែវានឹងត្រូវការកម្លាំងជីវិតដ៏ខ្លាំងក្លារបស់ហាណាវាដូចជាប្រភេទថ្នាំពៅដែលអ្នកគ្រប់គ្នាត្រូវការអីចឹងណាដោយកម្លាំងចិត្តដ៏រឹងមាំបែបនេះវាអាចចិញ្ចឹមខ្មោចបានហើយវាក៏អាចបំផ្លាញខ្មោចបានដូចគ្នានេះហើយគឺជាហេតុផលដែលខ្មោចទាំងអស់នោះមិនទាន់ហ៊ានចូលចិត្តហាណានៅថ្ងៃបន្ទាប់ខ្មោចដ៏ធំនោះគេមិនបានឈប់ត្រឹមនេះឡើយខណៈពេលនោះគេក៏បានឃើញកូនខ្មោចរួចគេក៏បានចាប់កូនខ្មោចនោះក៏លែងទៅកាន់ហាណាដោយកម្លាំងជីវិតរបស់ហាណាធ្វើឲ្យកូនខ្មោចនោះឆេះភ្លាមរាល់ពេលដែលហាណាញ៉ាំអីម្ដងកម្លាំងជីវិតរបស់នាងកូនឡើងទ្វេដងបើទោះបីជាខ្មោចដែលខិតខំចូលចិត្តនាងក៏ត្រូវតែខ្ទាតចេញទៅក្រៅដែរទោះបីជាឥឡូវនេះហាណាគេមិនបានឃើញខ្មោចក៏ដោយតែមីកូនាងបានឃើញអ្វីៗគ្រប់យ៉ាងរត់តែគួរឲ្យខ្លាចជាងនេះទៅទៀតខ្មោចដែលតាមហាណាវាបានធំជាងមុនទ្វេដងឃើញបែបនេះមីកូបានសម្រេចចិត្តថាលុបចោលគម្រោងមើលកូនរបស់ខ្លួននិងបានបបួលហាណាទៅទីសក្ការៈបូជាមួយកន្លែងដែលស្ថិតនៅលើភ្នំដើម្បីអធិដ្ឋានសូមឲ្យព្រះជួយថែរក្សាហាណានិងដេញខ្មោចដែលចូលចិត្តមកតោងនាងទៅឆ្ងាយផងគ្រាន់តែមីកូបានអធិដ្ឋានចប់នាងក៏បានឃើញអាទិទេពតូចពណ៌មាសពីរនាក់បានលេចឡើងនៅក្បែរខ្មោចរួចពួកគេក៏ចាប់ផ្ដើមសូត្រធម៌កាប់ខ្មោចនោះជាកង់ដោយហាណានាងអត់បានឃើញខ្មោចនោះឡើយគ្រាន់តែនាងនឹងបានកលេចទៅមើលជុំវិញហើយនិយាយថាទេសភាពនៅទីនេះពិតជាស្រស់ស្អាតពេកហើយនឹងបានអោសដៃមីកូឲ្យ selfie ជាមួយគ្នាទៀតផងរំពេចនោះបានឃើញអាទិទេពដ៏ធំមួយលេចឡើងដៃរបស់គាត់បានវាកំទេចក្បាលខ្មោចយ៉ាងខ្ទេចខ្ទីមីកូនាងភ្ញាក់ផ្អើលជាមួយនឹងអ្វីដែលនាងបានឃើញខ្លាំងណាស់ក្រោយមកកូនអាទិទេពទាំងពីរក៏បានប្រស្រ័យតាក់ទងជាមួយនឹងអាទិទេពយក្សមួយនោះដោយនាងអត់ដឹងឡើយថាតើពួកគេនឹងកំពុងតែនិយាយអ្វីពេលនោះអាទិទេពយក្សបានអោនខ្សឹបទៅប្រាប់មីកូរួចពួកគេក៏បានរលាយបាត់អស់ទៅពី3ថ្ងៃបន្ទាប់មីកូបាននាំប្អូនប្រុសរបស់គេទៅកាន់ផ្សារទំនើបខណៈពេលដែលគេកំពុងតែជិះរថភ្លើងក្រោមដីគេក៏បានប្រទះជាមួយនឹងខ្មោចមួយដែលមានកានពូថៅយ៉ាងធំដោយមើលទៅខ្មោចមួយនោះហាក់បីដូចជាកំពុងស្វែងរកអ្វីមួយយ៉ាងអញ្ចឹងក្រោយមកគេក៏បានយកពូថៅរបស់គេកាប់ទៅលើអ្នកដំណើរម្ដងម្នាក់តែអ្នកដំណើរទាំងអស់នោះដូចជាអត់មានបញ្ហាអ្វីឡើយឃើញបែបនេះមីកូគេមានអារម្មណ៍ថាខ្លាចខ្លាំងណាស់បន្ទាប់មកក៏ដល់វេនស្ត្រីម្នាក់ដែលនៅជិតមីកូមើលទៅមាត់របស់នាងហាក់បីដូចជាបញ្ចេញសែងខ្មៅយ៉ាងចម្លែករំពេចនោះខ្មោចកាន់ពូថៅក៏បានយកពូថៅនឹងកាប់ទៅលើក្បាលរបស់នាងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគេបានទាញចេញនៅវិញ្ញាណអាក្រក់មួយទៀតរួចក៏ច្រកចូលទៅក្នុងបាវរបស់គេនៅពេលនេះដល់វេនរបស់មីកូហើយបេះដូងរបស់នាងលោតស្ទើរតែធ្លុះពីទ្រូងនៅពេលដែលពូថៅបានឆ្លងផុតក្បាលរបស់នាងហើយនាងក៏នៅតែមានអារម្មណ៍ភ័យខ្លាចដដែលបើទោះបីជាពូថៅមួយនោះមិនបង្កគ្រោះថ្នាក់ឲ្យនាងក៏ដោយនៅពេលដែលប្អូនប្រុសរបស់នាងភ្ញាក់ភ្លាមនាងក៏បាននាំគាត់ចុះពីលើរថភ្លើងក្រោមដីផ្លែតនៅថ្ងៃបន្ទាប់ថ្នាក់របស់មីកូបានបដូរគ្រូថ្មីម្នាក់ដែលគាត់មានឈ្មោះថាសាមអ្វីដែលធ្វើឲ្យនាងចាប់អារម្មណ៍នៅជុំវិញខ្លួនរបស់លោកគ្រូសិតសឹងតែជាខ្មោចទាំងអស់រាល់ពេលដែលលោកគ្រូធ្វើដំណើរមានបាតដៃធំលេចឡើងពីខាងក្រោយគាត់និងដាមទៅលើបង្អួចមីកូនាងភ័យខ្លាំងណាស់រួចក៏បានរត់ចូលទៅក្នុងបន្ទប់ទឹកតែអ្វីដែលគួរឲ្យរំខាននោះគឺនៅក្នុងបន្ទប់ទឹកក៏មានខ្មោចផងដែរធ្វើឲ្យនាងនឹងចាក់ចេញពីក្នុងបន្ទប់ទឹកវិញក្រោយមកនាងក៏បានឮសំឡេងអ្វីមួយយ៉ាងទេនៅក្នុងបន្ទប់ទឹកនៅពេលដែលនាងបើកទ្វារឡើងទើបនាងដឹងថាយូរីនាងកំពុងតែលួចញ៉ាំអីនៅក្នុងនោះឯងក្រោយមកក្មេងស្រីដ៏ស្រស់ស្អាតទាំង3បានទៅលេងនៅសួនកុមារពេលនេះមីកូបានទម្លាយអាត់កំបាំងថាគេនឹងបានឃើញខ្មោចនៅជុំវិញលោកគ្រូថ្មីតែគេក៏មិនអាចជួយអ្វីគាត់បានដោយសារតែពេលនេះគេនៅខ្លាចនៅឡើយទេដោយគិតអំពីសុវត្ថិភាពរបស់សិស្សរួមថ្នាក់មីកូបានសម្រេចចិត្តថាស៊ើបរឿងដែលតាក់ទងជាមួយនឹងលោកគ្រូថ្មីក៏នៅគិតរួចមានខ្មោចដ៏ធំមួយបានលេចឡើងនៅខាងក្រោយនាងវាបានស្រែកគំរាមកំហែងទៅកាន់នាងហាក់កុំឲ្យនាងនឹងមើលលោកគ្រូសែនស្រែករួចខ្មោចមួយនោះក៏បានរលាយបាត់ទៅចំណែកឯលោកគ្រូសែនក៏បានសម្លឹងមើលពួកគេទាំង3នាក់ផងដែរនៅថ្ងៃបន្ទាប់អ្នកជិតខាងរបស់លោកគ្រូក៏បានយកអាហារមួយមកជូនលោកគ្រូថែមទាំងនិយាយត្អូញត្អែអំពីសត្វក្អែកដែលស្ថិតនៅខាងមុខនេះផងដែរខណៈពេលដែលលោកគ្រូសែនបានបិទទ្វារស្ត្រីម្នាក់នោះក៏បានមើលឃើញដៃរបស់លោកគ្រូសែននឹងត្រូវរបួសរួចក៏សួរលោកគ្រូសែនបានឆ្លើយមកវិញថាដៃរបស់គាត់នឹងត្រូវរបួសដោយសារតែមុតកែវបន្តិចតែប៉ុណ្ណោះហើយបន្តទាញទ្វារបិទទៅក្រោយមកលោកគ្រូបានយកអាហារនោះមកញ៉ាំទេគឺគាត់បានចាក់ចោលនៅក្នុងធុងសម្រាមទាំងអស់និងបន្តយកដៃរបស់គាត់នឹងទៅលាងទឹកជាធម្មតានៅពេលដែលរៀបចំខ្លួនរួចលោកគ្រូបានមកបង្រៀនដូចជាសពដងក្រោយមកគាត់ក៏បានឲ្យសិស្សស្រីនឹងអានអត្ថបទអំពីមេរៀនខណៈពេលនោះស្រាប់តែមានខ្មោចដ៏ធំមួយបានលេចឡើងនៅក្បែរនាងហើយស្រែកគំរាមនាងនឹងកុំឲ្យមើលទៅកាន់សែនមីកូនាងអាចបានដឹងអំពីហេតុការណ៍មួយនោះច្បាស់ឡើយដោយសារតែនាងនឹងមិនបានមើលទៅកាន់សែនពីព្រោះតែនាងគិតថាប្រសិនបើនាងមិនបានមើលទៅកាន់លោកគ្រូសែននោះខ្មោចនោះនឹងមិនចាប់អារម្មណ៍ជាមួយនឹងនាងឡើយប៉ុន្តែវាខុសពីអ្វីដែលនាងគិតពីព្រោះតែលោកគ្រូសែនបានហៅនាងឲ្យឆ្លើយនឹងសំណួរខ្មោចដ៏ធំមួយនោះក៏ចាប់ផ្ដើមបដូរទិសដៅមកកាន់នាងវិញម្ដងដោយពេលនេះមីកូនាងភ័យខ្លាំងណាស់ស្ទើរតែយំទៅហើយក្នុងគ្រាដ៏សំខាន់នោះពោះរបស់ហាណាបានស្រែកយ៉ាងខ្លាំងដែលធ្វើឲ្យមីកូអាចដោះខ្លួនចេញពីស្ថានភាពគ្រោះថ្នាក់បែបនោះរួចលោកគ្រូក៏បានសួរទៅកាន់ហាណាតើហាណាមកយាយត្រូវការទៅកីឡានដ្ឋានអត់លើកបែបនេះមីកូនាងបានសុំលោកគ្រូនឹងជូនហាណាទៅកីឡានដ្ឋានភ្លាមបន្ទាប់មកយូរីក៏បានមកកីឡានដ្ឋានដូចគ្នាដែរ
នាងបានយកស្ករគ្រាប់3គ្រាប់ទៅឲ្យហាណានៅពេលដែលហាណាបានបរិភោគរួចកម្លាំងជីវិតរបស់ហាណាបានកើនឡើងយ៉ាងរឹងមាំក្រោយពេលដែលចេញពីរៀនហាណាជាមួយនឹងមីកូបានបបួលគ្នាទៅកាន់សួនកំសាន្តមួយកន្លែងដោយនៅទីនោះមីកូបានឃើញខ្មោចជាច្រើនដែលស្ថិតនៅក្នុងចំណោមមនុស្សរំពេចនោះនាងក៏បានឃើញក្មេងប្រុសម្នាក់បានកវីដៃមកកាន់នាងដោយមីកូនាងអត់ស្ទាក់ស្ទើរនៅក្នុងការកវីដៃតបទៅវិញទេក៏ប៉ុន្តែក្មេងប្រុសម្នាក់នោះបានខ្លាចទៅជាខ្មោចភ្លាមនៅពេលដែលដឹងថាមីកូឃើញគេបែបនេះគេក៏បានប្រើដៃដវែងរបស់គេនឹងរត់សម្ដៅមកកាន់មីកូពេលនេះនាងភ័យខ្លាំងអត់ដឹងថាធ្វើអ្វីទាំងអស់ក្រោយមកសម្លេងកណ្ដឹងមួយក៏បានបន្លឺឡើងដោយបង្ហាញអំពីរូបរាងអាទិទេពតូចទាំងពីរនាក់ចេញមកភ្លាមរួចក៏បានកំចាប់ខ្មោចក្មេងប្រុសម្នាក់នោះមុនពេលដែលពួកគេរលាយទៅបាត់គេបាននិយាយមកកាន់មីកូថានេះគឺជាលើកទី2ហើយដែលពួកយើងបានជួបគ្នាមីកូគេស្រឡាំងកាំងអស់ហើយចំពោះអ្វីដែលបានកើតឡើងបាញ់មិញនេះរួចនាងក៏បាននឹកឃើញអំពីអាទិទេពយក្សដែលបានខ្សឹបមកប្រាប់នាងនោះវាមានន័យថាអាទិទេពតូចនេះអាចជួយនាងបានតែ3ដងតែប៉ុណ្ណោះហើយឥឡូវនេះនាងសល់ឱកាសតែម្ដងទៀតទេនៅក្នុងថ្នាក់រៀនគ្រប់គ្នាបានសម្លឹងឃើញគ្រូសែនគឺជាមនុស្សប្រុសដែលល្អនិងសុភាពរាបសារខុសប្លែកអីតែមីកូរាល់ពេលដែលនាងសម្លឹងមើលគាត់ម្ដងអ្វីដែលនាងឃើញគឺជាវិញ្ញាណខ្មោចដ៏កំណាចជាច្រើនរំពាត់កលឹងជុំវិញខ្លួនរបស់គាត់ដែលជាហេតុធ្វើឲ្យនាងកាន់តែបារម្ភអំពីសុវត្ថិភាពអ្នកដែលនៅក្នុងសាលានេះហើយពេលនេះនាងក៏ចាប់ផ្ដើមស្វែងរកការពិតដែលនៅពីក្រោយវាមីកូនាងនៅតែបន្តដើរតាមលោកគ្រូសែនដែលស្ងប់ស្ងាត់បើទោះបីជានាងបានឃើញខ្មោចចេញពីក្នុងខ្លួនរបស់គាត់និងគំរាមទៅកាន់នាងថាកុំឲ្យនាងនឹងមើលគាត់ក៏ដោយក្រោយមកមីកូបានកប់សម្គាល់ឃើញថាលោកគ្រូសែនមានចេតនាដើរចុះពីចំណោតចូលទៅកាន់ផ្លូវរងក្រំដីភ្លាមនោះលោកគ្រូសែនបានយកដៃរបស់គាត់ឈោងទៅចាប់កូនឆ្មាតូចហាក់បីដូចជាមានបំណងមិនល្អអញ្ចឹងមីកែលគេបញ្ញាប់រត់ទៅមកគាត់ដោយនិយាយបញ្ឈប់គាត់ជាបន្ទាន់រំពេចនោះខ្មោចដែលនៅក្នុងខ្លួនរបស់សែនបានលេចឡើងគួរឲ្យខ្លាចរួចនាងក៏បានដើរថយក្រោយម្ដងបន្តិចហើយឆ្មានោះរួចក៏ចាប់ឆ្មានោះនឹងរត់ចេញទៅខាងក្រៅក៏ប៉ុន្តែនាងត្រូវបានជពាក់ជើងដួលដោយពេលនេះសែនបាននៅខាងក្រោយរបស់នាងរួចស្រេចទៅហើយអំឡុងពេលដែលនាងកំពុងតែភ័យខ្លាចកូនឆ្មាមួយនោះក៏បានរត់ចូលផ្លូវស្របពេលគ្នាក៏មានរថយន្តមួយបើកយ៉ាងលឿនមកផងដែរពេលនោះលោកគ្រូសែនក៏បានហក់ទៅចាប់កូនឆ្មាចេញពីផ្លូវភ្លាមដោយមិនគិតអំពីសុវត្ថិភាពរបស់ខ្លួនកើតរឿងនេះហើយទើបសែនបានចងចាំអំពីរឿងដែលស្ថិតនៅកុមារភាពរបស់គេជាលើកដំបូងដែលគេបានជួយសង្គ្រោះឆ្មាមួយបង្វែងផ្លូវរួចគាត់ក៏បានយកទៅផ្ទះរបស់គាត់ដោយចិត្តសប្បុរសអ្វីដែលសំខាន់គឺគាត់អត់ហ៊ានប្រាប់ឪពុកម្ដាយរបស់គាត់អំពីសត្វឆ្មាមួយនោះឡើយសុកចិត្តលាក់វាដោយសម្ងាត់នៅថ្ងៃបន្ទាប់សែនបានឃើញថាកូនឆ្មារបស់គេបានបាត់ហើយខណៈពេលនោះម្ដាយរបស់គេក៏បានចេញមកដោយនិយាយថាគាត់នេះហើយគឺជាអ្នកសម្លាប់ឆ្មានោះរួចក៏បានបន្តប្រាប់សែនថានៅក្នុងកែវភ្នែករបស់សែនគឺមានតែនាងតែម្នាក់ប៉ុណ្ណោះគឺមិនអាចចងចាំរឿងអ្វីក្រៅពីនេះនោះទេបន្ទាប់ពីសែនបានដឹងខ្លួននៅមន្ទីរពេទ្យកូនឆ្មាដ៏តូចមួយនោះត្រូវបានមីកូថែរក្សាក្រោយមកនាងក៏បាននិយាយថាហេតុអ្វីបានជានាងនឹងតាមដានលោកគ្រូសែនពីព្រោះតែនាងគិតថាលោកគ្រូសែនណាគឺជាមនុស្សដែលធ្វើបាបឆ្មាភ្លាមនោះខ្មោចដែលនៅក្នុងខ្លួនរបស់លោកគ្រូសែនក៏ចាប់ផ្ដើមចេញមកម្ដងទៀតនិងប្រមានទៅកាន់មីកូឲ្យមីកូនឹងចាក់ចេញពីទីនេះទៅនៅពេលនោះផងដែរមិត្តភ័ក្តិរបស់សែនក៏បានចូលមកមើលរួចគេក៏បាននាំមីកូទៅនិយាយរឿងរ៉ាវដែលតាក់ទងជាមួយនឹងសែនបានជួយសង្គ្រោះឆ្មាក្រោយពេលដែលសែនបានជួយសង្គ្រោះឆ្មានោះរួចគេក៏បានយកឆ្មាទាំងអស់នោះមកឲ្យមិត្តភ័ក្តិរបស់គេជួយមើលថែពីព្រោះតែគេដឹងថានៅពេលដែលម្ដាយរបស់គេដឹងគាត់ប្រកាសជាសម្លាប់ឆ្មានោះជាមិនខានឡើយអ្វីដែលសំខាន់ម្ដាយរបស់សែនក៏មិនអនុញ្ញាតឲ្យសែននឹងមានមិត្តភ័ក្តិដែរតែឥឡូវនេះម្ដាយរបស់សែនបានទទួលមរណភាពហើយចំណែកឯពេលនេះសែនមើលទៅរស់នៅដូចជាមនុស្សធម្មតាប៉ុន្តែអ្វីដែលសំខាន់គឺគាត់អត់មានមិត្តភ័ក្តិឡើយលើបែបនេះធ្វើឲ្យមីកូនាងដឹងកាន់តែច្បាស់ថាខ្មោចដែលចេញអំពីខ្លួនរបស់លោកគ្រូសែមគឺជាម្ដាយរបស់នាងនឹងឯងរួចនាងក៏បានតាំងចិត្តថាធ្វើយ៉ាងណាក៏ដោយក៏នាងត្រូវតែជួយលោកគ្រូសែមដែរនៅពេលដែលនាងបានត្រឡប់មកដល់មន្ទីរពេទ្យវិញខ្មោចមួយនោះក៏បានចេញមកទៀតហើយប៉ុន្តែលើកនេះនាងបានប្រមូលភាពក្លាហានរបស់នាងទាំងអស់តតាំងជាមួយនឹងខ្មោចម្ដាយរបស់លោកគ្រូសែមដោយនាងបាននិយាយឲ្យម្ដាយរបស់គេនឹងដោះលែងលោកគ្រូសែមទៅលើបែបនេះខ្មោចម្នាក់នោះពិតជាខឹងខ្លាំងបំរុងនឹងលេបនាងទាំងមូលតែក៏ត្រូវបានអធិរាជតូចចេញមកទាន់និងបានកម្ចាត់ខ្មោចនោះឲ្យធ្លាក់ទៅខាងក្រោមនៅពេលដែលខ្មោចបានងើបឈរម្ដងទៀតគេក៏បានយកដៃរបស់ខ្លួននឹងបំរុងទៅប៉ះកូនប្រុសរបស់គេហើយគេក៏បានកលៃទៅឃើញមីកូកំហឹងរបស់គេក៏បានកើនឡើងម្ដងទៀតឃើញបែបនេះអតិទេពតូចទាំងពីរក៏ចាប់ផ្ដើមបំផ្លាញនាងទាំងស្រុងរួចពួកគេក៏បាននិយាយទៅកាន់នាងថានេះគឺជាលើកចុងក្រោយហើយដែលគេជួយសង្គ្រោះនាងក្រោយពេលដែលអធិរាជតូចទាំងពីរបានរលាយបាត់ទៅខ្មោចដែលស្ថិតនៅក្នុងខ្លួនរបស់លោកគ្រូសែនក៏រលាយបាត់ដូចគ្នាស្របពេលនោះមិត្តភ័ក្តិរបស់គេក៏បានមកសួរសុខទុក្ខលោកគ្រូសែនវិញ្ញាណឆ្មាតូចៗជាច្រើនបានបញ្ចេញពន្លឺដើម្បីការពារលោកគ្រូសែនហើយទីបំផុតបញ្ហាមួយនេះក៏ត្រូវបានដោះស្រាយក្រោយមកមីកូនាងនៅតែឃើញខ្មោចដដែលមីកូនាងបានសម្រេចចិត្តថានឹងទៅទីសក្ការៈបូជាដើម្បីធ្វើការអរគុណទៅកាន់អតិទេពដែលបានជួយសង្គ្រោះជីវិតរបស់នាងថ្ងៃបន្ទាប់មីកូបានទៅកាន់ទីសក្ការៈបូជាតែម្នាក់ឯងសំឡេងកណ្ដឹងក៏បានបន្លឺឡើងនៅខាងក្រោយនាងអធិរាជតូចទាំងពីរក៏បានបង្ហាញខ្លួនផងដែរខណៈពេលនោះអតិទេពដ៏ធំក៏បានលេចឡើងដូចគ្នាមីកូបានដាក់ដង្វាយដែលនាងត្រៀមទុកនឹងទៅលើ
ចានតែមីកូនាងអត់បានដឹងឡើយថាអធិរាជតូចទាំងនោះហាក់បីដូចជាមិនពេញចិត្តជាមួយនឹងអ្វីដែលនាងដាក់សោះរួចនាងក៏បានបន្ថែមដង្វាយនោះបន្តទៀតតែពេលនេះអធិទេពតូចកាន់តែខឹងជាមួយនឹងរាងខ្លាំងលើដើមដែលធ្វើឲ្យដង្វាយដែលនាងដាក់នោះប្រែជារលួយមួយរំពេញមីកូនាងក៏បានគិតថាប្រហែលជាគេនឹងមិនចូលចិត្តអ្វីដែលនាងបានឲ្យយ៉ាងមើលទៅរួចនាងក៏បានប្រមូលប្រាក់របស់នាងទាំងអស់នឹងចាក់ជាដង្វាយក៏ប៉ុន្តែវាធ្វើឲ្យអធិរាជធំខឹងលើដើមរំពេចនោះស្រាប់តែមានខ្មោចជាច្រើនបានផុសឡើងនៅពីមុខរបស់នាងចំណែកអធិទេពធំវិញក៏ប្រែទៅជាបិសាចយ៉ាងធំរំកើខ្លួនចូលមកជិតនាងម្ដងបន្តិចមីកូនាងក៏ប្រឹងបើកភ្នែកយ៉ាងខ្លាំងក្រោយមកទើបនាងដឹងថារឿងទាំងអស់នេះគឺជាសុបិនរបស់នាងទេតើដោយមិនបានគិតអ្វីច្រើនមីកូក៏បានរៀបចំខ្លួនទៅសាលារៀនដោយធម្មតានៅពេលដែលនាងចាក់ចេញទៅឪពុករបស់នាងដែលបានស្លាប់ទៅនោះជួនដំណើរនាងជាធម្មតាហើយពេលនោះមីកូនៅតែឃើញខ្មោចដូចមុនអញ្ចឹងក៏ប៉ុន្តែពេលនេះនាងបានរៀនអំពីការប្រឈមមុខជាមួយនឹងរឿងដ៏ភ័យខ្លាចអស់ទាំងនេះដល់ពេលនេះមីកូគេក្លាហានជាងមុនឆ្ងាយតែហេណានៅតែលេងដូចមុនអញ្ចឹងចូលចិត្តតែលោតកន្ទ្រប់នាងពីក្រោយដោយបញ្ញាអីអញ្ចឹងណាដោយឡែកពេលនេះពួកគេបានបន្ថែមមិត្តម្នាក់ទៀតឯងគឺជាយូរ៉ានេះឯងហើយសាច់រឿងរបស់យើងក៏ត្រូវបានចាប់តែត្រឹមនេះដូចគ្នាអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការសម្ដែងរបស់ Admin ជួបគ្នានៅវីដេអូបន្ទាប់បាយបាយ